អូនតាប្រហែលឆ្នាំនេះតោះកុំគិតតែយើងនាំគ្នាលើកមួយបងលើកមួយណាយកកែវបានលើកនេះឲ្យត្រូវយកវាឲ្យបានអូនអូនស្អាតណាស់មកចឹងគ្នាយើងអាក្រោបអាក្រោបយុមេនៅកាក់ឡើងដល់ទីលបោថាយុមេណាកាសស្ទឹកហើយវាចាក់ពេកវាដែរអ្ហ៎យុមេអញដូចព្រឺសវលងប់ហើយយុមេណាហើយមិនសូវស្រួលទេវើយព្រឺសវលដល់ណាបងណែ